cây. Địch mình ta được chiến thắng tư cả. Baka Sugar Free มีจะสกอร์100%ได้แม่ชื่อมือจุ่มนมแอมขอให้เพิ่มกำลังบานอุ้ยมือจ้ามาจักสัตว์ไรมาปีน่าไอ้ก็สะอาดมาแล้วส้มปลอดกิตติยุรวมจมูกชื่อมาบอดได้มาจักสัตว์ไรจ้างเมนสักได้สักได้มาจักสัตว์ไรปลากริมดีอ่ะอาจังไรชมสั้นละบองบ่าจังโรซี่จมูกเนียดินบองเตรออ้อยน้ำไหลช่อมคลาក្រែងខ្ញុំនេះស្មោះត្រង់ជាមួយបងបងត្រូវការក្រុមហ៊ុនហើយខ្ញុំនេះក៏ត្រូវការលុយដែរបងមានលុយទេឲ្យលុយខ្ញុំខ្លះមកណាយកតែ1000មកពាន់ចាយមិនគ្រាន់ទេបងបងមាន5000ទេខ្លាំងហ្មងនេះបងគ្មានលុយទេមែនទេពីការចុះតែឯងទៅជួយធ្វើការហាញមួយឯងទៅចាត់ការតាមដូចអត់បាននិយាយរឿងតាដូចពិបាកជាលោកម្ចាស់ឆ្ងាយណាស់បងលោកគាត់ពិបាកណាស់ណាបងហើយម្ចាស់ទីនោះគាត់ប្រចាំច្រើនណាស់ណាទេហើយណាមួយឯងនឹងក៏ចាត់ទូពីចុះមកដល់យូរហើយកាលពីយប់មិញនេះតាបានយកសពឃើញឪពុករបស់ឯងហើយតានេះកាត់ចិត្តមិនទាន់បានតាចេះតែនឹកអញ្ចឹងហើយទើបបានជាតាចេះតែមករកឯងនឹងណាចៅអឺឬមានគេនិយាយថាគេលបបាញ់លោកតាមានគេលបបាញ់លោកតាមែនណាហើយចុះលោកតាមិនអីទេឯងតាមិនអីទេតាផុតពីគ្រោះថ្នាក់ហើយចាតាអ្នកណាទៅនោះដែលស្អប់លោកតាដល់ថ្នាក់នេះនោះជាអ្នកជំនួយគឺវាតែតែនេះតែតែមានបញ្ហាចឹងហើយហើយឆ្កែវាតែតែលួចខំពីក្រៅគេចឹងហើយជារឿងធម្មតាទេណាចាវាមិនអីទេតែឃាតករនោះអាចចង់លួចបាញ់ឡានលោកតាក៏ថាបានដែរ
ជន់ពីលដែលតាមមកដល់ផ្ទះទៅហើយវាមិនដែលមានគំនិតចង់បាញ់លេងទេគ្រប់កំភ្លើងណាវាតែងតែតម្រង់មករកអ្វីដែលជាឆ្អឹងទៅទឹកកុំបើឲ្យតាដឹងថាវាជាណានោះតានឹងប្រឡប់ស្បែកវាជាមិនខាននោះទេអើហើយចុះណែលោកតាបានប្តឹងប៉ូលីសហើយមែនទេលោកតាណែតាបានប្តឹងប៉ូលីសហើយប៉ុន្តែប៉ូលីសគេនៅធ្វើចំណាត់ការបន្តទៅទៀតតាពិតជាចង់ដឹងណាស់ថាអ្នកណាដែលជាអ្នកបញ្ជាឃាតករទាំងអស់នោះឲ្យវាធ្វើបែបនេះអើលោកតាណែគឺខ្ញុំដល់មកធ្វើការហើយតិចចុះចិត្តចា